ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននេះគឺមានចំណងជើងថាថ្មីចាស់ទៅបោះក្របពោតឲ្យព្រាបស៊ីនៅមុខវាំងឥឡូវនេះគឺអត់បានទេគឺប្រយ័ត្នសយធំនារីម្នាក់បង្ហាញអារម្មណ៍ភ្ញាក់ផ្អើលខណៈពេលដែលទៅលេងនៅមុខព្រះបរមរាជវាំងនៅព្រឹកថ្ងៃទី30ខែធ្នូឆ្នាំ2018នេះដោយបានទិញក្របពោតទៅបោះឲ្យព្រាបស៊ីដោយសពដងប៉ុន្តែត្រូវបានសន្តិសុខខណ្ឌបានផាកពិន័យជាទឹកប្រាក់អស់20,000រៀលដោយចោទថាបានបោះក្របពោតជាករណីចោលសម្រាមតាមរយៈកត្តានៃ Facebook ផ្ទាល់ខ្លួនដែលមានឈ្មោះថា Rod Angle គឺបានសរសេររៀបរាប់ទាំងអារម្មណ៍មួម៉ៅថាមកបោះពោតនៅមុខវាំងឲ្យព្រាបស៊ីសោះគេថាជាករណីចោលសម្រាមផាកអស់20,000រៀលអត់ដឹងថាគេចេញច្បាប់ថ្មីអញ្ចឹងសោះសំខាន់ក្នុងក្រដាស់បានដាក់ផាកពិន័យថា10,000រៀលគត់តែយក20,000រៀលអត់យល់ទេដល់អញ្ចឹងជួយแชร์ផងក្រែងបងប្អូនណាមានបំណងចង់ទៅបោះពោតនៅមុខវាំងអីគឺប្រយ័ត្នត្រូវគេផាកដូចខ្ញុំមិនមែនមានពេលអង្គុយសរសេរទេតែលោកសន្តិសុខគាត់ផ្ដាំឲ្យជួយប្រាប់តតគ្នាផងអញ្ចឹងហើយមានតែផុស Facebook ឲ្យគេដឹងផងដែរនោះទេតកតងទៅនឹងការផាកពិន័យជាសាធារណៈជាច្រើនបានរិះគន់ថាពួកគេពុំបានដឹងពីការចេញច្បាប់ថ្មីដែលបានកំណត់លើក្រដាស់10,000និងយក20,000រៀលនោះទេតាំងពីពេលនោះមិនដឹងថាតាំងពីពេលណានោះទេដោយសារតែការបោះពោតឲ្យព្រាបស៊ីអ្នកទៅលេងនៅមុខព្រះបរមរាជវាំងតែងតែបោះឲ្យព្រាបស៊ីរហូតជាទម្លាប់មកហើយមិនដែលមានការផាកពិន័យអ្វីនោះទេហើយបើមានច្បាប់នេះពិតមែនសូមធ្វើការប្រកាសឲ្យបានទូលំទូលាយផងជីវៀងអ្នកដែលមិនដឹងត្រូវបានគេផាកអស់លុយដោយមិនដឹងខ្លួនទៀតម្យ៉ាងទៀតអ្នកលក់ក្របពោតនៅទីនោះក៏ជួយតែត្រូវហាមឃាត់ផងដែរតាមការបញ្ជាក់របស់ករណី Facebook ខាងលើបានប្រាប់ឲ្យដឹងថាគាត់ទៅបោះក្របពោតឲ្យព្រាបស៊ីនេះគឺមិនមែនជាលើកទី1ទេគឺទៅជាច្រើនដងមកហើយដោយនាំកូនតូចៗទៅលេងគឺមិនដែលមានអ្នកណាមកផាកដូចពេលនេះទេឯការផាកនោះទៀតសោតនៅក្នុងវិក័យប័ត្រគឺទឹកប្រាក់តែ10,000រៀលទេតែទា20,000តែគាត់ទាទៅដល់20,000រៀលផងដែរក្នុងនោះដែរគឺមានអ្នកបញ្ចេញមតិថាប្រហែលជាគាត់បានបោះក្របពោតខុសទីតាំងទើបមានការផាកពិន័យបែបនេះឯអ្នកខ្លះទៀតបាននិយាយថាមិនទៅផាកអ្នកបោះចោលសំរាមជាដបថង់ប្លាស្ទិកឬកាកសំណល់ទេបែរជាទៅផាកអ្នកបោះក្របពោតឲ្យព្រាបស៊ីទៅវិញគឺមិនសមហេតុផលតតែសោះបាទនេះគឺជាករណីថ្មីមួយទៀតដែលនៅមុខព្រះបរមរាជវាំងគឺតែងតែមានមនុស្សទៅបោះក្របពោតបោះចំណីឲ្យព្រាបស៊ីដើម្បីជាការកំសាន្តផងដែរបាទដល់ពេលនេះគឺមាននារីម្នាក់គាត់បានទៅហើយប៉ូលីសចាប់អស់20,000រៀលដែលក្នុងវិក័យប័ត្រដាក់តែ10,000រៀលទៀតបាទគឺសន្តិសុខមិនមែនប៉ូលីសទេបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទព័ត៌មានទី2គឺមានចំណងជើងថាសូមប្រយ័ត្នផ្ញើឡាននៅប្រលានគឺប័ណ្ណរបស់ខ្ទេចខ្ទីហើយគេមិនខ្វល់ជាមួយយើងទៀតបាទគឺប័ណ្ណរបស់អ្វីខ្លះទៅស្ត្រីម្នាក់បានបង្ហាញអារម្មណ៍ខឹងសម្បាយ៉ាងខ្លាំងក្រោយពីចតឡានក្នុងប្រលានយន្តហោះអន្តរជាតិភ្នំពេញត្រូវចោលលួចគាស់យកកញ្ចក់ព្រមទាំង logo រថយន្តបាត់ដោយសុវត្ថិភាពតែមិនមានដំណោះស្រាយជូនម្ចាស់រថយន្តតទៅសោះឯកាមេរ៉ាសវត្ថិភាពក៏មានសន្តិសុខក៏មានតម្លៃក្នុងការផ្ញើក៏ថ្លៃជាងកន្លែងដទៃទៀតផ្សេងផងដែរតែគេមិនអើពើមិនខ្វល់ពីការបាត់បង់របស់យើងទេក្រោយពីបាត់កញ្ចក់និង logo រថយន្តស៊េរីទំនើបនេះបានធ្វើឲ្យគាត់តវ៉ានៅនឹងកន្លែងកើតហេតុតែមិនមានដំណោះស្រាយជូនម្ចាស់ឡានឡើយ
ជនរងគ្រោះគឺមិនអស់ចិត្តក៏សម្រេចចិត្តសរសេររៀបរាប់នៅលើបណ្ដាញសង្គម Facebook នៅករណីផ្ទាល់ខ្លួនរបស់គាត់ដែលមានឈ្មោះថាថាប្រេតឈីថាខ្ញុំសូមប្រាប់ទៅដល់បងប្អូនទាំងអស់គ្នាសូមប្រុងប្រយ័ត្ននៅក្នុងប្រលានជនហោះអន្តរជាតិភ្នំពេញគឺមានកាមេរ៉ាដល់ទៅក្នុងប្រលានហើយគឺមានចោរលួចទៀតគ្មានសវត្ថភាពទេនៅក្នុងប្រលាននេះហួសចិត្តគឺមិនដឹងនិយាយថាម៉េចសាហាវណាស់អ្នកណាមិនក្តៅការបាត់បង់របស់ប្រាក់ដែលមានតម្លៃថ្លៃដែរតែការបាត់បង់របស់គ្មានការទទួលខុសត្រូវទេបងប្អូនគឺមិនដឹងថាត្រូវនិយាយយ៉ាងម៉េចអញ្ចឹងមានតែសូមបងប្អូនជួយប្រយ័ត្នឲ្យមែនតែនសូមសន្តិសុខគឺរឹតបន្តឹងនៃការមើលរថយន្តរបស់ភ្ញៀវឲ្យដូចនឹងការយកលុយរបស់ភ្ញៀវផងដែរក្រោយពីករណី Facebook ខាងលើបានបង្ហាញរូបភាពឡានស៊េរីទំនើបរបស់គាត់ជាមួយនឹងពាក្យសម្ដីឲ្យមានការប្រុងប្រយ័ត្នបែបនេះក៏មានអ្នកប្រើប្រាស់បណ្ដាញសង្គមផ្សេងទៀតបានបង្ហាញពីប្រវត្តិរបស់ពួកគេគឺធ្លាប់បាត់កុំព្យូទ័រយួរដៃនៅក្នុងមួយគ្រឿងនៅក្នុងឡានត្រឹមរយៈពេលតែ10នាទីតែប៉ុណ្ណោះក្នុងនោះព្រលានយន្តហោះអន្តរជាតិភ្នំពេញនេះពីព្រោះតែការព្រោះតែដើរចេញទៅមិនបានចាក់សោលឡានហើយក្រោយពីបាត់ភ្លាមលោកក៏បានស្នើសុំឆែកមើលកាមេរ៉ាសុវត្ថិភាពដែរតែគេមិនអនុញ្ញាតឲ្យឆែកមើលតតែសោះដូចនេះសូមបងប្អូនមានការប្រុងប្រយ័ត្នខ្ពស់បំផុតចំពោះរថយន្តរបស់លោកអ្នកនៅពេលដែលចតនៅក្នុងព្រលានយន្តហោះអន្តរជាតិភ្នំពេញបាទគឺមិនថាកន្លែងនេះឬក៏កន្លែងណាទេយើងគួរតែប្រុងប្រយ័ត្នឬរបស់មានវ្លៃតម្លៃផ្សេងៗដែលទុកក្នុងរថយន្តឲ្យសោះព្រោះវាអាចនឹងបាត់បង់ដោយប្រការណាមួយចំណែកឯមហាជនមួយចំនួនទៀតក៏បានរិះគន់ចាស់ដៃចំពោះអ្នកដែលទទួលផ្ញើរថយន្តដែលបណ្ដាលឲ្យមានចោរកម្មហើយបាត់នឹងខូចខាតហើយបែរជាមិនសងមិនអើពើទៅវិញនេះបាទនេះគឺគាត់បានផ្ញើឡាននៅក្នុងពលានយន្តហោះអន្តរជាតិភ្នំពេញ បាទហើយក៏បានបាត់ logo ឡានម៉ាកប្រហែលជាលុចស៊ីសបើតាមមើលហើយនឹងកញ្ចក់ logo ឡានហើយនឹងកញ្ចក់បើបានបាត់តែម្ដងហើយសន្តិសុខអ្នកយាមអ្នកមើលឡាននោះគឺយកលុយហើយគឺមិនអើពើជាមួយនឹងគាត់សោះនៅពេលដែលគាត់បានទៀមទាសំណងឬក៏ប្តឹងឬក៏យ៉ាងណាខ្ញុំបាទក៏មិនទាន់ដឹងច្បាស់ដែរបាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់ទៅតាមដានព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងបាទព័ត៌មានទី3គឺមានចំណងជើងថាអស់សំណោចផងសរសើរផងមកមើលក្មេងៗសូត្រមេរៀនអង់គ្លេសគ្រូឲ្យប្រណាំងគ្នាបាទវីដេអូក្មេងៗសិស្សសាលាបឋមសិក្សាស្រែល្អគឺស្ថិតនៅភូមិស្រែល្អឃុំបាត់អន្លងស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យបានធ្វើការប្រជែងសូត្រមេរៀនភាសាអង់គ្លេសដែលគ្រូបានដាក់ឲ្យបានធ្វើឲ្យអ្នកប្រើបណ្ដាញសង្គម Facebook គឺមានការចាប់អារម្មណ៍ដោយសារតែសមត្ថភាពនៃការចងចាំរបស់កុមារក្រីក្រនេះគឺបានយ៉ាងស្ទាត់ជំនាញរីឯកូនសិស្សខ្លះវិញគឺលេងទឹកមុខហើយមើលទៅពិតជាគួរឲ្យចង់សើចមែនទែនវីដេអូនោះគឺត្រូវបានគេបង្ហោះនៅលើបណ្ដាញសង្គម Facebook ព្រះតេគុណមួយអង្គដែលមានព្រះនាមថាសិរីវិមលបញ្ញាគឺសុកភ្លុចវត្តស្រែល្អគឺបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook មានការសរសើរមិនដាច់ពីមាត់គឺដោយសារតែសមត្ថភាពគ្រូពូកែបង្រៀនទើបកូនសិស្សចេះហើយចងចាំបានល្អយ៉ាងនេះថែមទាំងសូត្រមេរៀនប្រណាំងគ្នាបានយ៉ាងរហ័សជាទីបំផុតវីដេអូនោះក៏បានបង្ហាញពីការយកចិត្តទុកដាក់សិក្សារៀនសូត្ររបស់សិស្សទោះបីជាមានអាយុនៅក្មេងសាលារៀនបែបកុមាររស់នៅតាមតំបន់ដាច់ស្រយាលក៏ដោយបើលោកបានទស្សនាហើយគឺពិតជាបើលោកអ្នកបានទស្សនាហើយគឺពិតជាមិនសរសើរមិនបានថែមទាំងធ្វើឲ្យមានភាពសប្បាយរីករាយផងដែរនៅក្នុងសាលាបឋមដែលសិក្សាស្រែល្អនោះមិនថាលោកគ្រូអ្នកគ្រូឬក៏សិស្សានុសិស្សនោះទេ
សុទ្ធតែមានអិរិយាបថល្អគួរឲ្យគោរពនិងឲ្យតម្លៃបើសិស្សានុសិស្សវិញគឺទាំងការឈរតម្រង់ជួរទាំងក្នុងពេលរៀនគឺមានសណ្ដាប់ធ្នាប់ល្អខ្លាំងណាស់គឺដោយសារតែទទួលបានការអប់រំយ៉ាងល្អពីលោកគ្រូអ្នកគ្រូនៅក្នុងសាលារៀនហើយឪពុកម្ដាយគឺមានការសហការល្អនៅឯផ្ទះក្នុងការអប់រំកូនឲ្យធ្វើអ្វីដែលជាទាំងពើទង្វើល្អខិតខំរៀនសូត្រដោយយកចិត្តទុកដាក់ដើម្បីក្លាយជាតំពាំងស្នងឫស្សីសម្រាប់ប្រទេសជាតិផងដែរបាទនេះគឺវីដេអូក្មេងៗគឺប្រិយមិត្តចង់មើលនៅវីដេអូនេះគឺអាចចូលមកកាន់គេហទំព័រ page របស់ Morning Fresh ព័ត៌មានបានបាទគឺនឹងបានមើលវីដេអូផ្ទាល់តែម្ដងបាទគឺពិតជាគួរឲ្យស្រឡាញ់ហើយនឹងគួរឲ្យសរសើរនៅសមត្ថភាពរបស់ក្មេងៗតូចៗក្មួយក្មួយកុមារទាំងអស់នេះណាបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះក៏អរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា